ហ្នឹងហើយបងប្អូននិយាយទៅណាជុំវិញខ្លួនយើងបើសិនតាសិតតអ្នកបកែបកែសិនអ្នកល្អល្អមនុស្សល្អល្អអានោះយើងនឹងដើរផ្លូវល្អដែរហើយយើងនឹងបកែដូចគេចឹងមិនថាបកែរៀនបកែធ្វើការបាទបកែរកស៊ីទេអញ្ចឹងមិនគេឲ្យខ្សែគប់ឲ្យត្រូវហើយឱកាសដូចគ្នាដែរបើយើងចេះចាប់ឱកាសគឺយើងមានបានយើងដើរផ្លូវត្រូវល្អហ្មងអញ្ចឹងសំខាន់គឺការសម្រេចចិត្តរបស់យើងហើយមនុស្សជុំវិញខ្លួនយើងដូចគ្នា ពេលខ្លះយើងរាប់អានគេអ្នកបកែគេផ្ដល់បង្ហាញផ្លូវឲ្យយើងគេចែកម្លែកឲ្យយើងអញ្ចឹងណាបងប្អូនអញ្ចឹងពេលខ្លះអ្នកខ្លះអ្នកហ្នឹងអត់សបកែហ្មងទេប៉ុន្តែដល់ពេលជុំវិញខ្លួនគាត់សិតតែអ្នកបកែគាត់ស្គាល់សិនអ្នកបកែគាត់រាប់អានសិនអ្នកល្អល្អអញ្ចឹងឱកាសមានបានឱកាសអ្វីផ្សេងផ្សេងដែលគាត់ធ្វើមកគឺបានលទ្ធផលល្អមកអញ្ចឹងហើយបានការខ្សែគប់មនុស្សសំខាន់មែនតើហើយឱកាសហ្នឹងគឺសំខាន់បំផុតសម្រាប់មនុស្សមិនថាមនុស្សបកែមិនបកែ តែចាប់ឱកាសបានគឺគាត់ជោគជ័យតែម្ដង។